បាទសូមជម្រាបសួរនិងសូមស្វាគមន៍ការវិលត្រឡប់មកជួបគ្នាជាថ្មីនៅក្នុងវីដេអូនេះយើងនឹងសិក្សាអំពីការរៀនប្រែកាសែតហើយកាសែតថ្ងៃនេះគឺដកស្រង់ចេញពីគេហទំព័រ BBC កុំឲ្យខាតពេលយូរយើងទៅសិក្សានិងរៀនប្រែទាំងអស់គ្នាមុននឹងចូលដល់ការបកប្រែគឺយើងមកមើល vocab បន្តិចគេ trial ប្រែថាការសាក់លបង trial volunteer អ្នកស្ម័គ្រចិត្ត immunize យើងសរសេរបានពីរយ៉ាង SE ក៏បានឬ ZE ក៏បាន immunize ប្រែថាចាក់ថ្នាំបង្ការ let គេមកពីពាក្យ let មកពីពាក្យដើមគឺ lead ប្រែថាដឹកនាំ underway ប្រែថាដែលកំពុងដំណើរការ take part ប្រែថាចូលរួម turn out ប្រែคล้ายជាឬទៅជា get back to ត្រឡប់ទៅរក face ប្រែថាដំណាក់កាល distribute ចែកចាយឬផ្គត់ផ្គង់ overseas គឺប្រទេសបរទេសដទៃផ្សេងក្រៅពីប្រទេសរបស់ខ្លួន coronavirus human trial of new vaccine begins in UK អំពីជំងឺកូវីដ -19 ការសាកល្បងនៃវ៉ាក់សាំងថ្មីសម្រាប់មនុស្សបានចាប់ផ្ដើមនៅប្រទេសអង់គ្លេស Volunteers have begun being immunized with a new UK coronavirus vaccine អ្នកស្ម័គ្រចិត្តជាច្រើនរូបកំពុងទទួលការចាក់ថ្នាំវ៉ាក់សាំងកូវីដ -19 ថ្មីរបស់ប្រទេសអង់គ្លេសAbout 300 people will have the vaccine over the coming weeks as part of a trial led by Prof. Robin Shattock and his college at Imperial College London មនុស្សប្រហែល300នាក់នឹងទទួលបានថ្នាំវ៉ាក់សាំងនៅប៉ុន្មានសប្តាហ៍ខាងមុខនេះដែលជាផ្នែកនៃការសាកល្បងដែលដឹកនាំដោយសាស្ត្រាចារ្យ Robin Shattock និងសហការីរបស់លោកនៅឯ Imperial College London Tests in animals suggest the vaccine is safe and triggers an effective immune response ការសាកល្បងទាំងអស់ដែលធ្វើឡើងទៅលើសត្វបានបង្ហាញឲ្យឃើញថាថ្នាំវ៉ាក់សាំងនេះគឺមានសុវត្ថិភាពនិងធ្វើឲ្យមានការតបតផ្នែកប្រព័ន្ធស៊ាំយ៉ាងមានប្រសិទ្ធភាព Experts at Oxford University have already started human trials អ្នកជំនាញជាច្រើនរូបនៅសាកលវិទ្យាល័យ Oxford បាននឹងកំពុងចាប់ផ្ដើមការសាកល្បងទៅលើមនុស្ស The trials are among many across the world. There are around 120 vaccine programs underway. ការសាកល្បងទាំងអស់នេះគឺធ្វើឡើងក្នុងចំណោមមនុស្សជាច្រើននៅទូទាំងពិភពលោកមានកម្មវិធីវ៉ាក់សាំងប្រមាណជិត120កម្មវិធីដែលកំពុងដំណើរការ Kathy 39 who works in finance is one of the first volunteers taking part in the Imperial trial Kathy ដែលមានអាយុ39ឆ្នាំនិងជាអ្នកធ្វើការក្នុងផ្នែកហិរញ្ញវត្ថុគឺជាមនុស្សម្នាក់ក្នុងចំណោមអ្នកស្ម័គ្រចិត្តដំបូងទាំងអស់ដែលបានចូលរួមនៅក្នុងការសាកល្បងរបស់ក្រុម Imperial She said she volunteered because she wanted to play a part in fighting the virus នាងបាននិយាយថានាងស្ម័គ្រចិត្តដោយសារតែនាងចង់ចូលរួមប្រយុទ្ធប្រឆាំងជាមួយនឹងវីរុសមួយនេះគឺសំដៅទៅលើវីរុសកូវីដ -19 I think it came from not really knowing that I could do to help and this turned out to be something that I could do ខ្ញុំគិតថាវាកើតចេញពីអ្វីដែលខ្ញុំមិនដឹងថាខ្ញុំនឹងត្រូវធ្វើអ្វីដើម្បីជួយហើយបញ្ហានេះបានប្រែក្លាយទៅជារឿងរ៉ាវដែលខ្ញុំអាចធ្វើដើម្បីជួយបាន and understanding that it's not likely that things will get back to normal until there is a vaccine so wanting to be part of that progress as well
ដោយបានយល់ថាវាមិនទំនងជារឿងរ៉ាវគ្រប់យ៉ាងនឹងវិលត្រឡប់ទៅរកភាពប្រក្រតីវិញនោះទេរហូតតល់តែមានថ្នាំវ៉ាក់សាំងចឹងហើយធ្វើឲ្យខ្ញុំចង់ចូលរួមនៅក្នុងដំណើរការនោះផងដែរ After this first phase another trial is being planned for October involving 6,000 people បន្ទាប់ពីដំណាក់កាលដំបូងនេះការសាកល្បងបន្ទាប់នឹងក្រុងធ្វើឡើងនៅខែតុលាដែលមានការចូលរួមពីមនុស្សចំនួន 6,000 នាក់ The Imperial team hopes the vaccine could be distributed in the UK and overseas from early 2021 ក្រុម The Imperial សង្ឃឹមថាវ៉ាក់សាំងនេះនឹងអាចចែកចាយនៅក្នុងប្រទេសអង់គ្លេសហើយនិងប្រទេសដទៃទៀតនៅដើមឆ្នាំ 2021 បាទចំពោះវីដេអូថ្ងៃនេះក៏ឈានចូលមកដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ចប់សូមអរគុណ